Welcome to the Voice of America in Kamai. You're from Washington. The Voice of America. Stay away. សូស្តៃលនេះស្ដាប់ជីធីមេត្រីនៅយប់ថ្ងៃពុធទី25ខែកញ្ញាឆ្នាំ2013នេះ ជាកោនស៊ីលក្នុងក្រមសាយជាកាមេរ៉ាព្រីសារ VA សំឡេងសារព័ត៌មានអាមេរិកសូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ក្នុងកម្មវិធីផ្សាយរបស់ VA នៅពេលយប់នេះលោកបុចិនសូមជូនចំណងជើងព័ត៌មានសំខាន់សំខាន់គណៈបពញ្ឆាំងនៃប្រទេសកម្ពុជាកម្រៀងធ្វើកោតកម្មទូតទាំងប្រទេស ទៅលាការកម្ពុជាទម្លាក់ចោលការចាប់ប្រកាន់ប្រឆាំងបូនសំណាមនិងសក្កំអឿនបុរត់កញ្ញាកម្ពុងកាន់ទុកមនុស្សដែលត្រូវពួកជនសកម្មប្រយុទ្ធសម្លាប់ក្នុងកម្មវិធីផ្សាយរបស់ VOA នៅពេលយប់នេះក្រោយព្រឹត្តិការណ៍អន្តរជាតិ យុខខ្ញុំជូនជិកដីរេកាននាយអំពីវេទិកាសាធារណៈទទួលយកការិករិគុណនឹងការវាយតម្លៃលើរាជកភិបាលអាណត្តិ5ហើយលោកហ៊ុនសែននិយាយថាកណបប្រជាជននឹងផ្លាស់ប្ដូរបើមិនកែមិនបានទេផ្លាស់ប្ដូរឲ្យរាជប័ត្រខ្លះក្ដោការគិតផ្លាស់ក្ដោវិធីធ្វើសកម្មភាពដើម្បីឆ្លើយតបទៅនឹងការចាំបានរបស់ប្រជាបរាពេញ៥ឆ្នាំធ្វើវេទិកាច្រើន កិត្តិយសកម្មមួយទៀតនាយកអភិគណៈបច្ចម្ទัวហៅរដ្ឋភិបាលនិងរដ្ឋាភិបាលថាជារដ្ឋប្រហាររដ្ឋធម្មនុញ្ញហើយក្នុងការផ្សាយ30នាទីយើងខ្ញុំសូមជូនកម្មវិធី HelloVOA វិក្កមានរបស់យើងខ្ញុំគឺលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិ ព្រះរាជណាបត្រផ្ដោតលើវិធិដោះស្រាយការជាប់កកនយោបាយក្នុងគោលជំហរចុងក្រោយរបស់គណៈបកសំខាន់គ្រួជាតបន្តែឥឡូវនេះលោកពូចិនសមជូនព័តមានអន្តរជាតិសំជែងអរគុណគណៈបកប្រឆាំងនៃប្រទេសកម្ពុជាកំពុងគម្រាមធ្វើកូតកម្មទូតនៅពេលដែលខ្លួនពង្រីកការតវ៉ារបស់ខ្លួនប្រឆាំងចៀម្នាក់ក្នុងការបោះឆ្នោតមានចលោះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន លោកសំរងស៊ីមានដឹកនាំគណៈបកសង្គ្រូជាតិបាននិយាយនៅថ្ងៃពុធនេះថាកោតកម្មដែលមានរយៈពេល1ថ្ងៃគឺជាការឆ្លោយតបទៅនឹងអ្វីដែលលោកហៅថារដ្ឋបហារដ្ឋធម្មនុញ្ញរបស់រដ្ឋាភិបាល In the air there is an idea of general strike So the whole country for one day we will call for strike all factories all civil services លោកសំរងស៊ីមានប្រសាសន៍ថាលទ្ធភាពដែលអាចមានកំណត់នៃការធ្វើកោតកម្ម ទូទៅមួយនៅទូទាំងប្រទេសរយៈពីរមួយថ្ងៃយើងនឹងអំពីនៅឲ្យមានកោតកម្មគ្រប់រងចាក់ទាំងអស់បុគ្គលិករដ្ឋតការទាំងអស់អាជីវករនិងឈប់ធ្វើការនៅថ្ងៃនោះគណៈបច្ឆាងបដិស័យប្រំប្រមចូលរួមប្រជុំសភាប្រសិនបើរដ្ឋភិបាលមិនព្រមធ្វើការសើបអង្កេតឯករាជ្យមួយលើកប័ណ្ណចោតប្រកានលួយបំលំស្លឹកឆ្នោតនៅក្នុងការបោះឆ្នោតខែកក្តាដែលបានធ្វើឲ្យគណៈបプチជនកម្ពុជា ដែលកាន់អំណាចជាយូរយារនាំមកហើយឡាងកាន់អំណាចលោកសំរង្ស៊ីមានប្រសាសន៍ថាគណៈបកសំរូជា т នឹងធ្វើកិច្ចសហសំទុះនឹងមិនធ្វើកិច្ចសហបប្រតិបត្តិការជាមួយសភារិយដ្ឋាភិបាលដោយចេចឲ្យហេតផលថាកំឡុងដល់ខ្លាំងបំផុតរបស់ខ្លួនឥឡូវនេះស្ថិតនៅខាងក្រៅសភាលោកនិយាយទៀតថាអាចមានការតវ៉ាប្រឆាំងកាន់តែខ្លាំងឡើងប្រសិនបើគណៈបកកំពុងកាន់អំណាច បន្តមិនអើពើដល់ឆន្ទៈរបស់ប្រជាពលរដ្ឋនោះតុលាការកម្ពុជានៃប្រទេសកម្ពុជាបានបញ្ជាឲ្យដោះលែងបរោះពីអ្នកដែលតុលាការនោះនិយាយថាជាការកាត់ទោសខុសក្នុងគតិក am ឆ្នាំ2004លោកសកមជុនបច្ឆាំងដ៏មានអតិពលម្នាក់នៅថ្ងៃពុទ្ធនេះតុលាការរីធានីភ្នំពេញបានទម្លាក់ចោលការចាត់ប័ណ្ណប្រឆាំងបួនសំឡាងនិងសុកសំអឿន ដោយសម្រាប់ថាគ្មានផុសតាំងប្រជាជនទាំងពីរអ្នកនេះទេបុរសទាំងពីរបានត្រូវតឡាការកាត់ទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំម្នាក់ម្នាក់ពិបတ်ធ្វើខិតលោកជីវវិជាដែលបានត្រូវគេសម្លាប់នៅតោកកាសែតក្នុងរាជធានីភ្នំពេញកាលពីខែមករាឆ្នាំ2004ឃាតកម្ម លើលោកជាវិជាបានកើតមានឡើងនៅពេលដែលរដ្ឋាភិបាលបង្ក្រាបលើចលនាកម្មករក្នុងប្រទេសកម្ពុជាហើយបានមនុស្សជាច្រើនបានមើលឃើញថាជាការប៉ុនប៉ងបំបាត់មាត់លោកជាពូកការិគុណរដ្ឋាភិបាលញាក់សង្កេតការអន្តរជាតិជាច្រើនបានមើលការកាត់ទោសបូនសំណាងនិងសោកសម្អឿនថាគ្មានភាពត្រឹមត្រូវហើយបាននិយាយថាសាលក្រម ជាការសម្្រាច់ខាងនយោបាយដោយគណៈបពុជិជនកម្ពុជាដែលបានត្រួតត្រាតុលាការនោះនៅក្នុងឆ្នាំ2008តុលាការកម្ពុជាបានដោះលែងបរិសុទ្ធទាំងពីរអ្នកនោះជាបណ្ដោះអាសន្នហើយបានទីមទាធ្វើការកាត់ទោសសាជីថ្មីក៏ប៉ុន្តែពួកគេត្រូវបានគេចាប់ដាក់ពន្ធនាគារម្ដងទៀតនៅខែកធ្នូឆ្នាំ2012បន្ទាប់ពីការសម្្រាច់របស់សាឡាវតោពួកគេម្នាក់ៗបានជាប់ពន្ធនាគារប្រហែល5ឆ្នាំ បរដ្ឋចੰទីបានបដិសេធដាច់អហង្ការពីការពពួនក្នុងឃាតកម្មលោកជីវជាគ្មានជនសងសាយផ្សេងទៀតបានត្រូវចាប់ខ្លួននោះទេ។ប្រជាពលរដ្ឋកេនយ៉ាកំពុងកាន់ទុកមនុស្សដែលបានស្លាប់នៅក្នុងការឡោមព័ទ្ធរបស់ពួកជនសកម្មប្រយុទ្ធនៅមរលក់ដោតទំនេញនៅក្នុងទីក្រុងណៃរ៉ូប៊ីនៅពេលដែលពួកអាញាធោសិបអង់គ្លេសករណីកើតហេតុហើយនឹងធ្វើការ ដំបីស្វែងរកសក្តិសពដែលនៅជាប់ក្នុងគំតិចបាក់បែករបស់អាគៀនោះគណៈដឹកផ្សេងហើយទៅលើអាកាសនៅថ្ងៃពុធនេះនៅកន្លែងកើតហេតុនោះដែលនៅទីនោះពួកជិុនសកម្មប្រយុទ្ធអ៊ីស្លាមបានរួចសង្រ្គប់អាគៀនោះកាលពី4ថ្ងៃមុនពួកជិុនប្រដាប់អាវុធបានសម្납ជិុនស៊ីវិលយ៉ាងហោចណាស់ក៏61នាក់គណៈដឹកកងកម្លាំងសន្តិសុខកេនីយ៉ា6នាក់ហើយនិងពួកជិុនសកម្មប្រយុទ្ធ5នាក់បានត្រូវសម្납នៅពេលដឹកកងទ័ព ធ្វើការដើម្បីទួរត្រាម៉លលក់ដូរដំណេញនោះឡើងវិញពាធនេតថបដៃកេនីយ៉ាអ៊ូហេរូកេនីយ៉ាតាបាននិយាយការពីយុបថ្ងៃអังกฤษថាពួកជិនសកម្មយុទ្ធបានត្រូវបរាជ័យលោកបានហៅពួកកេត ्ठा ជាជិនកំសាក់ដែលនឹងប្រឈមយុទ្ធតិធធជាមួយនឹងពួកអ្នករួមផ្សំកំណត់លោកពាធនេតថបដៃអេរ៉ង់ហាសានរូហានីនិយាយថា លោកបើកចំហឲ្យមានដំណាភាពនៃការសន្តិនិយាជាបន្តជាមួយសហរដ្ឋអាមេរិកហើយនឹងប្រតិទិលលោកខាងលិចអំពីកម្មវិធីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ថ្លែងទៅកានមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅក្នុងបរិយាញូយ៉កកាលពីថ្ងៃអង្គារលោកប្រធានាធិបតីអ៊ីរ៉ង់ក៏បានបញ្ជាក់ឡើងវិញពីចំហដែលប្រទេសរបស់លោកបានប្រកាន់យកជាយុយយាណាមកឲ្យថាអ៊ីរ៉ង់មានសិទ្ធិស្វ័យរោគកម្មវិធីនុយក្លេអ៊ែរដោយសន្តិវិធី រួមមានការសម្បត្តិសម្រងសារធិធអ៊ុយរ៉ាញុមផងលោកបាននិយាយបន្តទៀតថាអាវុធនុយក្លេអ៊ែរនិងអាវុធបាល័យលោកគ្មានទីកន្លែងក្នុងលិទ្ធិសង្គមរបស់អ៊ីរ៉ង់ទេហើយថាការដាក់ទណ្ឌកម្មអន្តរជាតិបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចអ៊ីរ៉ង់និងប្រជាពលរដ្ឋអ៊ីរ៉ង់សន្តិរៈថារបស់លោករូហានីក៏សង្កលនៃការបង្ហាញខ្លួនលើកដំបងរបស់លោកនៅលើឆាកអន្តរជាតិ អង្គការសិទ្ធិមនុស្ស Human Rights Watch កំពុងជំរុញឲ្យរដ្ឋាភិបាលចិនដោះលែងសកម្មជននែដែលបានបាត់ខ្លួនដោយការបង្ខំខណៈដែលព្យាយាមចូលរួមការសើវរើពាណិជ្ជ覽ឡើងវិញរបស់អង្គការសហពជាជាតិនៅប្រវត្តិសិទ្ធិមនុស្សរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងលោកស្រី Kao Sun Lee ត្រូវគេមិនបានឃើញចាប់តាំងពីថ្ងៃទី14ខែកញ្ញាមកនៅពេលដែលបណ្ដាញផ្សាយព័ត៌មាន ប្រាប់ឱ្យដឹងថាលោកស្រីបានទៅគិសួរជាលាយក្នុងខុំខ្លួននៅចំណតអក្សរសិលយានឋានទីក្រុងពេកាំងលោកស្រីជាសកម្មជនជនចំណម្នាក់នៅក្នុងសកម្មជនជនជាច្រើនអ្នកដែលត្រូវគេរៀបរៀងមិនឱ្យធ្វើដំណើរតាមយានហោះទៅកាន់ទីក្រុងសេណៅដើម្បីចូលរួមសខាសាលាស្តីពីសិទ្ធិមនុស្សអន្តរជាតិនៅក្រុមច្បាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិប្រតិភនីយាត្រូវបានលើកទឹកចិត្តឱ្យអនុញ្ញាត ឲ្យចូលរួមជាសាធារណៈនៅក្នុងពង្រៀងសិកដីរីការបស់ខ្លួនខ្ញុំលោកអ្នកនាងរងចាំស្ដាប់សិកដីរីកានិយាយអំពីវេទិកាសាធារណៈទទួលយកការយោការីគុណនឹងការវិវដ្ដម្ល៉េះ លើរដ្ឋភិបាលកម្ពុជាអាណត្តិទី5គណៈបច្ចមទហៅរដ្ឋភិបាលនិងរដ្ឋាភិបាលថាជារដ្ឋប្រហាររដ្ឋធម្មនុញ្ញមេដឹកនាំគណៈបច្ចមទសំឲ្យអង្គការសហប្រជាជាតិភួរអាសនៈកម្ពុជាឲ្យនៅទំនេរបញ្ញវន្តវៀតណាមអំពីនីយអរដ្ឋភិបាលមានការកាយតម្រុង ហើយក្នុងការផ្សាយ30នាទីយើងខ្ញុំសូមជួលកម្មវិធី HelloVOA វាគ្មិនរបស់យើងខ្ញុំគឺលោកកមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិប្រធានបំផុតផ្ដោតលើវិធីដោះស្រាយការជាប់កាំងនយោបាយនិងគោលចមោះចុងក្រោយរបស់គណៈបក្សសង្គ្រោះជាតិបើលោកអ្នកចង់ចូលរួមសូមហៅទូរស័ព្ទលេខ012 51 51 94 លោកណេញងកំពុងតែស្ដាប់កាសាយ VOA សម្លេងចក្រភពអាមេរិករដ្ឋាភិបាលបានដាក់ទិសដៅឲ្យមានការរៀបចំវេទិកាសាធារណៈក្នុងរដ្ឋាភិបាលអាណត្តិ5នេះក្នុងគោលដៅទៅលើការរីកគុណនិងការវិលតម្លៃលើការដឹកនាំពីប្រជាពលរដ្ឋ ប៉ុន្តែមន្ត្រីគណៈបច្ចមទយល់ថានោះមិនមែនជាកលការមានប្រសិទ្ធភាពទេបើមិនមានរចនាសម្ព័ន្ធដឹកនាំរឹងមាំនោះលោកគុំស្ថានរដ្ឋនេវីអេរីកាជូនភីរេតជាទីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលเติបឡើងបន្តកាន់អំណាចជាផ្លូវការបានដាក់បញ្ជាយ៉ាងមុឹងមាត់មួយនៅថ្ងៃពុធនេះឲ្យមានការរៀបចំវេទិកាសាធារណៈនៅតាមក្រសួង នៅគណៈរដ្ឋមន្ត្រីនឹងតាមមូលដ្ឋានដើម្បីទទួលការកែតម្រូវនឹងសេចក្តីត្រូវការនានាពីក្រមរដ្ឋមន្ត្រីរាជការនិងប្រជាពលរដ្ឋប័ណ្ណបញ្ជាដោយផ្ទាល់មាត់ធ្វើឡើងនៅក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីជាលើកដំបូងមួយថ្ងៃក្រោយពីលោកហ៊ុនសែនបានចូលកាន់កៅអីនាយករដ្ឋមន្ត្រីអាណត្តិថ្មីលោកហ៊ុនសែនបានថ្លែងនៅក្នុងសនតរកម្មរយៈពេល5ម៉ោងដំបូងនៅចំពោះមុខរដ្ឋមន្ត្រី នឹងរដ្ឋលេខាធិការមកពីกระทรวงទាំង27នឹងរដ្ឋលេខាធិការដ្ឋានថាเวតិការសាធិរณៈនេះនឹងធ្វើឡើងពេញក្នុងអាណត្តិ5រយៈពេល5ឆ្នាំបတ်บัญชีរបស់លោកប្រមុខរដ្ឋាភិបាលត្រូវគេមើលឃើញថាធ្វើឡើងក្រោយពីគណៈបកប្រជាជនកម្ពុជារបស់លោកបានបាត់បង់អាសនៈនៅក្នុងរដ្ឋសភាពី90មកត្រឹម68អាសនៈវិញនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តកាលពីខែកក្ដដាលោកហ៊ុនសែនទទួលស្គាល់ថា នេះគឺជាការកែតម្រង់មួយបាទมันកែមិនបាទនេះផ្លាស់ប្ដូររិយាបថផ្លាស់ប្ដូរការគិតផ្លាស់ប្ដូរវិធីធ្វើសកម្មភាពដើម្បីឆ្លើយតបទៅនឹងការចាំបានរបស់ប្រជាបរតពេញ៥ឆ្នាំចូលវិធាចូលធឹងក្រៅពីនោះលោកហ៊ុនសែនក៏បានគូបញ្ជាថានៅតាមបណ្ដាក្រសួងនីមួយៗត្រូវមានកិច្ចប្រជុំស្វ័យតិចទៀនទៅលើការដឹកនាំចាប់តាំងពីថ្នាក់នយោបាយកថារហូតទៅដល់ថ្នាក់រដ្ឋមន្ត្រីនិងបន្តពីនោះទៀត ត្រូវមានកិច្ចប្រជុំតិចទៀននិងវាតម្លាយទៅលើការដឹកនាំរបស់ប្រមុខរដ្ឋាភិបាលផងដែរជួបជុំរៀនមើលនយោរន័យធ្វើខុសអីឲ្យរដ្ឋលេខាធិការអនុរដ្ឋល្កាល្កាជួបគ្នាយើងក៏ជួបបិទធូរហ្នឹងហើយជាកាលគឺអនុរដ្ឋលេខាធិការរដ្ឋលេខាធិការគាត់មកហ្នឹងគាត់បាក់រដ្ឋត្រីគាត់100 100នៅមុខនយោរន័យអបនយោរន័យហ្នឹងអាហ្នឹងវាលេខាឡើងដល់ថ្នាក់យុធធិប ឧបនាយករដ្ឋមន្ត្រីចំនួន2រូបត្រូវបានតែងតាំងឲ្យទទួលភារកិច្ចរៀបចំវេទិកាទាំងនេះគឺលោកគិតឈុនឧបនាយករដ្ឋមន្ត្រីប្រចាំការទទួលបន្ទុករៀបចំវេទិកាក្នុងគណៈរដ្ឋមន្ត្រីនិងលោកសော့ខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃទទួលខុសត្រូវផ្នែករៀបចំវេទិកាសាធារណៈរវាងរដ្ឋអំណាចនិងប្រជាពលរដ្ឋនៅតាមមូលដ្ឋានគណៈបក្សសង្គ្រោះជាតិត្រូវគេមើលឃើញថា បានទទួលកំណើតអាសនៈនៅក្នុងរដ្ឋសភាពី29ទៅ55អាសនៈមួយផ្នែកគឺដោយសារតែអំណោយផលពីការរៀបចំវេទិកាសាធិរណៈនេះដើម្បីវស្ស្តងកម្រិតទឹកជាតិប្រជាពលរដ្ឋនិងសេចក្តីត្រូវការរបស់ពួកគេលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិនិងជាអតីតប្រធានគណៈបក្សសិទ្ធិមនុស្សធ្លាប់បានប្រកាសថាលោកបានដឹកនាំវេទិកាសាធិរណៈនៅទូទាំងប្រទេសកម្ពុជាដើម្បីជួបជាមួយក្រុមប្រជាពលរដ្ឋ នៅតាមមូលដ្ឋានយ៉ាងតិចមួយឆ្នាំមុនការបោះឆ្នោតយ៉ាងណាក៏ដោយលោកសុនឆៃតំណាងរាជជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិប្រចាំមណ្ឌលក្រុងភ្នំពេញយល់ថាការដាក់បញ្ជាឲ្យមានការធ្វើវេទិកាសាធារណៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជានឹងមិនមានប្រសិទ្ធភាពនោះទេខ្ញុំត្រូវការធ្វើបែបនេះក្រៅនៃការឃោសនាទៅវិញទេ យ៉ាងនេះមានប្រសិទ្ធភាពវាទៅលើយន្តការគ្រប់គ្រងច្បាស់លាស់វិធានការម៉ាកចតគឺមនុស្សដែលវាមានសមត្ថភាពមានការបញ្ញាចិត្តធ្វើការងារត្រឹមត្រូវហើយយើងគិតលើគណៈរដ្ឋមន្ត្រីដែលគាត់រៀបចំឡើងដល់ធំធេងនេះវាស្មានលក្ខណៈឲ្យផ្លែពីមុនធងហើយយន្តការគ្រប់គ្រងនៅតែដដែល រដ្ឋភិបាលដែលកាន់កាប់ដោយគណៈបកប្រជាជនកម្ពុជារយៈពេលជាង30ឆ្នាំមកហើយបានទទួលរងការរិះគន់ជាច្រើនអំពីប្រព័ន្ធយុតិធធម៌ដែលថាត់ទៅជាឧបករណ៍នយោបាយអំពីពុករលួយបពុណិយមនិងគ្រូសារនិយមនៅតាមບັນដាក្រសួងមន្ត្រីសាធារណៈការប្រព្រឹត្តអំណាចជាផលប្រយោជន៍បកគុលជាដើមនៅក្នុងសេចក្តីថ្លែងការណ៍របស់គណៈរដ្ឋមន្ត្រីសរុបរយៈពេលជាង6ម៉ោងនៅថ្ងៃនេះលោកហ៊ុនសែនបានទទួលស្គាល់ចំណេះអវិជ្ជមានមួយចំនួន ដោយជាការបង្កើតក្រុមគ្រួសារនៅក្នុងក្រសួងរបស់រដ្ឋដំណើរគ្នានេះរដ្ឋាភិបាលថ្មីរបស់លោកបានដាក់ផែនការកែទម្រង់បន្តទៀតដូចជាលើប្រព័ន្ធទូឡាការការប្រឆាំងអំពើពុករលួយការដំឡើងប្រាក់បៀវតន៍មន្ត្រីរាជការឲ្យបានទាបបំផុតត្រឹម240000រៀលឬប្រមាណជា60ដុល្លារអាមេរិកសម្រាប់មួយខែសម្រាប់មន្ត្រីថ្នាក់ទាបបំផុតការពង្រឹងធនធានមនុស្សហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធធិរេសះការអភិវឌ្ឍកសិកម្ម នឹងការកែតម្រង់ដីធ្លីជាដើមពីរិទ្ធនីភ្នំពេញខ្ញុំគង់ស្ថានរដ្ឋ VOA VOA លោកអ្នកនាងកំពុងតែស្ដាប់កាលផ្សាយ VOA សំឡេងសារព័តអាមេរិកគណៈបកចំទោះប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលនិងរដ្ឋាភិបាលរបស់គណៈប្រជាជនដែលចាត់ទុកថាជារដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងលួចប្លន់លទ្ធផលរបស់ឆ្នោតរបស់ប្រជាពលរដ្ឋលោកហេងរស្មីនៃ VOA រីកាជូនពីរាជធានីភ្នំពេញដូចតទៅរយៈពេលមួយថ្ងៃ ក្រោយពីរដ្ឋសភាបាត់បោះឆ្នោតជាគន្លចប់តែងតាំងស្ថាប័នរដ្ឋសភានិងរដ្ឋាភិបាលក្នុងពេលតែមួយគណៈបក្សសម្គរជិត្របានប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលនិងស្ថាប័នរដ្ឋសភាដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាទេដោយចាត់ទុកថាជាទង្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងបានលួចប្លន់ឆន្ទៈប្រជាជនកាពីថៃច័ន្ទនិងថ្ងៃអង្គាររដ្ឋសភាបានបើកសម័យប្រជុំជាលើកដំបូងក្រោយពីការបោះឆ្នោត ក្រុមព្រះរាជាធិបតីភាពព្រះមាក់សាត់នឹងបានប្រកាសបោះឆ្នោតជាកញ្ចប់ដើម្បីជ្រើសរើសស្ថាប័នរដ្ឋសភានិងរដ្ឋថាបិบาลក្នុងពេលតែមួយការបោះឆ្នោតនេះបានប្រើពេលវេលាមិនដល់មួយម៉ោងផងបានប្រកាសតែងតាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជានាយករដ្ឋមន្ត្រីនៅក្នុងអាណត្តិទី5ចំណែកលោកហេងសំរិនត្រូវបានតែងតាំងជាប្រធានរដ្ឋសភាហើយគណៈកម្មការជំនាញទាំងអស់នៃរដ្ឋសភាបានកាន់កាប់ដោយគណៈបកប្រជាជនកម្ពុជាដរដ ael បន្ទាប់ពីបានវិលត្រឡប់ពីខេត្តសៀមរាបដែលនៅទីនោះគណៈបសុង្គ្រោះជាតិបានធ្វើពិធីសេចក្តីប្រណិធានចូលកាន់មុខដំណែងនៃអ្នកដំណាងរាជជាប់ឆ្នាំតទាំង63រូបលោកសំរងស៊ីប្រធានគណៈបសុង្គ្រោះជាតិបានបញ្ជាក់ថាគណៈបសុង្គ្រោះជាតិមិនទទួលស្គាល់រដ្ឋអភិបាលដែលទើបនឹងបកាត់ឡើងការពីដើមសប្តាហ៍នេះទេលោកបានចាត់ទុកថាអ្វីដែលបានធ្វើការពីថ្ងៃច័ន្ទនិងថ្ងៃអង្គារមានលក្ខណៈជារដ្ឋប្រហាររដ្ឋធម្មនុញ្ញនិងជាការលួចប្លន់អំណាចពីပြည်រាជា ការៀបចំក្បាលម៉ាស៊ីនស្ថាប័នរដ្ឋដោយខុសច្បាប់ដោយរំលោភច្បាប់កម្ពូលគឺរដ្ឋធម្មនុញ្ញហើយរំលោភយ៉ាងងន់ធ្ងរដូច្នេះយើងមិនអាចទទួលស្គាល់ហើយមិនអាចសហការតាមរូបភាពណាមួយជាមួយរដ្ឋាភិបាលបែបនេះទេ ការប្រកាសមិនទទួលស្គាល់រដ្ឋាភិបាលអាណត្តិទី5របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបានកាត់មានឡើងចំពេលដែលគណៈរដ្ឋមន្ត្រីបានកំពុងបើកកិច្ចប្រជុំជាលើកដំបូងក្រោយពីការប្រកាសលັດផលបោះឆ្នោតយោងតាមលັດផលផ្លូវការដែលចេញដោយគណៈកម្មាធិការជាតិៀបចំការបោះឆ្នោតបានឲ្យដឹងថាគណៈបពាជាជនកម្ពុជាបានឈ្នះឆ្នោតដោយទទួលបានចំនួន68អាសនៈចំណែកគណៈបក្សសង្គ្រោះជាតិក៏បានប្រកាសថាខ្លួនបានឈ្នះឆ្នោតទទួលបាន63អាសនៈដែរ លោកសំនាក់ស៊ីបាននិយាយថារដ្ឋាភិបាលបច្ចុប្បន្ននេះខខច្បាប់ឲ្យលោកអំពីវនីវឲ្យអ្នកវិញយោតុនបរទេសទាំងអស់កុំប្រញាប់មកធ្វើកាសវិញយោនឹងចុះហត្ថលេខាព្រមព្រៀងណាមួយជាមួយរដ្ឋាភិបាល ಮಂತ್ರಿ រដ្ឋាភិបាលកម្ពុជានៅថ្ងៃពុធនេះមិនអាចស្នើសុំដើម្បីសិក្ដីអត្ថាធិប្បាយបានទេចំណែកលោកឈឿងវណ្ណសមាជិកសភាតំណាងរាស្ត្រខាងគណៈបពវជិជនកម្ពុជាបានបដិសេធមិនធ្វើអត្ថាធិប្បាយខ្ញុំអត់មានអត់មានជំនួយណា គណៈបសុន្រ្គោះជាតិមកដល់ពេលនេះនៅតាមបញ្ជាចំហថាមិនចូលរួមស្បាត់នៅក្នុងព្រះបរមរាជវាំងដរាបណាការទៀមទារោគជនតិធសម្រាប់មិនចាស់ឆ្នោតមិនតាន់ត្រូវបានដោះស្រាយក៏ប៉ុន្តែគណៈបកនេះបានបើកផ្លូវឲ្យមានការចរចាជាមួយគណៈបាជាជនដើម្បីស្វែងរកដំណរយៈភាពនៃអំណាចគណៈបសុន្រ្គោះជាតិបានទៀមទាកាន់មុខដំណែងក្នុងស្ថាប័នរដ្ឋសភាដោយទុកឲ្យគណៈបាជាជនកម្ពុជាដែលជាគណៈដៃគូចំនួនកាន់កាប់មុខដំណែងក្នុងស្ថាប័នរដ្ឋាភិបាល លោកនយុត្តិរដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាប្រាប់ក្រុមអ្នកកសាតកាលពីថ្ងៃអង្គារថាបើចង់ឲ្យមានការចរចាជាមួយគណៈបក្សអង់គ្លេសជាតិគណៈបក្សនេះត្រូវតែធ្វើពិធីស្បាត់នៅព្រះបរមរាជវាំងជាមុនសិនហើយចំពោះការទៀមទាกันកັບស្ថាប័នរដ្ឋសភាប្រហែលជាមិនអាចទៅរួចទេគណៈបក្សអង់គ្លេសជាតិនៅថ្ងៃពុធនេះបានປະเมินថានឹងដឹកនាំធ្វើមហាបតកម្មសាស្ត្រជាតិថ្មីនេះពេលខាងមុខនេះបើសិនណាបើការចរចាដើម្បីរោគយុត្តិធម៌សម្រាប់ម្ចាស់ឆ្នោតត្រូវបានបដិសេធ លោកសូរិយាប្រសាទសូប៊ីឌីអ្នករាយការពិសេសរបស់អង្គការសាប់ជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាទីក្រុងសេណៅបានចេញសេចក្តីថ្លែងការណ៍មួយដោយបានអំពាវនាវឲ្យមានការចរចារវាងគណៈបសុគ្រោះជាតិនិងគណៈបពាជនកម្ពុជាដើម្បីទំលុះទំលាយភាពជាប់គាំងក្រោយពីការបោះឆ្នោតពីរេដ្ឋនីភ្នំពេញខ្ញុំហេញតាក់ស្មី VOA V O A លោកណេនងកំពុងតែស្ដាប់ការផ្សាយ VOA សម្លេងសហរដ្ឋអាមេរិកមេដឹកនាំគណៈបកជំទัวលោកសំរងស៊ីក្រុងបានស្នើសុំឲ្យ អង្គការសហប្រតិជីវិត Pure អាសនៈកម្ពុជាឲ្យនៅទំនេហើយនឹងស្នើសមសហគមន៍អន្តរជាតិមិនឲ្យទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់ប្រទេសកម្ពុជាលោកសុកខេមរានៃ VA បាននិយាយកាលមកថាការស្នើសមនេះគឺដោយសារគណៈបច្ចម្ពទអះអាងថារដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលកម្ពុជាថ្មីមិនស្របច្បាប់សូមលោកអ្នកស្ដាប់សេចក្តីនៃការនេះ ដោយតតទៅសូមជឿលោកកាមេរ៉ាចា៎បាទសូមអរគុណមេដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកសមរង្ស៊ីបានប្រមានថាលោកនឹងធ្វើចលនាអន្តរជាតិនៅក្នុងពេលឆាប់ឆាប់ខាងមុខដើម្បីទាមទារកុំអោយឆាក់កុំអន្តរជាតិទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់លោកនយុករដ្ឋមន្ត្រីហ៊ុនសែនជាពិសេសគឺស្នើសុំដល់អង្គការសហប្រជាជាតិឲ្យជួយអាសនៈកម្ពុជានៅឯអង្គការសហប្រជាជាតិនៅទំនេជាបណ្ដោះអាសន្នគណៈបច្ចុំទាស់ធ្វើរបៀបនេះដោយចោតប្រកាន់ថារដ្ឋាភិបាលថ្មីនិងរដ្ឋសភីថ្មីកម្ពុជា ជារដ្ឋភិបាលនិងរដ្ឋសភាមិនស្របច្បាប់នឹងមិនតំណាងឲ្យប្រជាពលរដ្ឋទូទាំងប្រទេសទេនេះបើតាមការអះអាងរបស់លោកសមរង្ស៊ីដែលបានថ្លែងប្រាប់ VOE ប៉ុន្មាននេទីមុននេះហើយយើងនឹងតម្លាទំនងជាមួយអង្គការសហគមន៍ផល់ដែរខ្ញុំឲ្យភ្ជួរសមាជិកភាពនៃប្រទេសកម្ពុជានៅអង្គការសហគមន៍ភាព ទោះជាយ៉ាងណាក៏ដោយលោកផៃសិផានអ្នកណនពាកមួយរូបរបស់រដ្ឋាភិបាលបានអះអាងថាអ្វីដែលគណៈបកជំទាស់ធ្វើនោះគឺជាសកម្មភាពដែលមិនអាចទៅរួច។អឺมันអាចទៅរួចទេតែថាអង្គការសហគមន៍គឺជាសហរដ្ឋាភិបាលរបស់ប្រជាជនមួយមិនមែនជាអង្គការនយោបាយដែលតពន់ធ្វើជាមួយមិនថាគណៈបកដែលចាញ់ឆ្នោតឬគណៈបកយេតិកទិញនេះទេបាទ។ ការមិនទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់គណៈបកជំទាស់គឺស្របជាមួយនឹងជំហររបស់បណ្ដាប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលនៅតែទៀមទាឲ្យមានការពិភាក្សាគ្នាដោះស្រាយបញ្ហាខ្វែងគំនិតគ្នារឿងបោះឆ្នោតដែលគេចោតប្រកាន់ថាមានការកៃបន្លំយ៉ាងធ្ងន់ធ្ងរគណៈបកជំទាស់បានបដិសេធមិនទទួលស្គាល់លទ្ធផលបោះឆ្នោតដោយอ้างថាខ្លួនទេជាអ្នកឈ្នះការបោះឆ្នោតគឺទទួលបាន63អាសនៈលើ123អាសនៈហើយអាចបង្កើតរដ្ឋាភិបាលតែមួយ ឯងបានគណៈបពនេះเตรียมเตียឲ្យមានការបង្កើតគណៈកម្មការឯករាជ្យត្រឹមត្រូវមួយដើម្បីស៊ើបអង្កេតដោយតម្លាភាពទៅលើភាពមិនប្រក្រតីក្នុងលទ្ធផលបោះឆ្នោតថ្ងៃទី28ខែកក្កដាឆ្នាំ2013គណៈបពប្រជាជនកម្ពុជាត្រូវគេបង្ហាញថាជាអ្នកឈ្នះហើយទទួលបានអាសនៈ68 ន right ៅក្នុងសភាអាចបង្កើតរដ្ឋអភិបាលម្នាក់ឯងបានគណៈបកនេះបានបញ្ជាក់ថាលទ្ធផលបោះឆ្នោតជាផ្លូវការបានបញ្ចប់ឬប្រកាសដោយកោជបោជាផ្លូវការហើយដោយបដិសេធការសារើលទ្ធផលឆ្នោតនេះ ការចរចាមិនត្រូវគ្នានេះធ្វើឲ្យសមាជិកសភាគណៈបកជំនួសចំនួន55រូបមិនចូលរួមប្រជុំសភាដើម្បីផ្ដល់សុពលភាពសភាឲ្យខ្លាយទៅជាសភាពហុបកនិងស្របច្បាប់ពេញលេញមួយដែលទទួលស្គាល់ដល់ទលំទលាយក្រៅពីគម្រាមធ្វើមហាបតកម្មទូទាំងប្រទេសលោកសមនាក់ស៊ីបង្ហាញពីក្តីសង្ឃឹមថាចលនារបស់លោកលឺឆាអន្តរជាតិនឹងបានសម្រេចដោយសារថាមានភ័ស្តុតាងអំពីភាពមិនស្របច្បាប់ទាំងជាតិនិងអន្តរជាតិដែលលោកអះអាងថារដ្ឋ អភិបាលថ្មីរបស់លោកនយុករដ្ឋមន្ត្រីហ៊ុនសែនជារដ្ឋអភិបាលខុសច្បាប់លោកថ្លែងថាសកម្មភាពរបស់លោកលើឆាកអន្តរជាតិដូច្នេះគឺដើម្បីការពៀផលប្រយោជន៍ជាតិខ្មែរទាំងមូលនិងជួយសង្គ្រោះប្រជាជាតិកម្ពុជាលោកសមនស៊ីបានប្រមាណដូច្នេះថាអញ្ចឹងលើអ្នកງານនៅតែតែក្តើមជាធម្មតាមួយរដ្ឋអភិបាលវិជាក្នុងព្រំពេញតទៅទៀតគឺមានន័យថាចូលដៃជាមួយពួកដែលរំលោភរដ្ឋ ចំណងឥរិយាបទលោកពេកប្រោកពីងទីក្រុងប៉ារីហើយកំពុងតែធ្វើបាបទៅជាអ្នកស្មែក៏ប៉ុន្តែលោកផៃស៊ីផានវិញបានអះអាងថារដ្ឋាភិបាលកម្ពុជាពេលនេះមានប្រទេសមហាអំណាចមួយចំនួនក្នុងប្រទេអាស៊ียนជាច្រើនបានសរសេរលិខិតមកអបអរសាទរនិងទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់កម្ពុជារួចហើយប្រទេសកម្ពុជាដែលត្រូវបញ្ជូនតំណាងទៅថ្លែងសន្ទរកថានៅឯកិច្ចប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉ក ក្នុងខែកញ្ញានេះជីរៀងរាល់ឆ្នាំធ្លាប់ត្រូវអង្ការសហប្រជាជាតិបានផ្ជួរឲ្យនៅទំនេរម្ដងក្រោយពីមានអំពើរដ្ឋប្រហារក្នុងទីក្រុងភ្នំពេញកាលពីខែកក្កដាឆ្នាំ1997ដែលប្រ王ម្ចាស់នរោត្តមរណរដ្ឋត្រូវបណ្ដេញចេញពីមុខតំណែងជានាយករដ្ឋមន្ត្រីទី1ពេលនោះរីកាផ្ដាល់ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOY លោកអ្នកនិងកំពុងតែស្ដាប់ការផ្សាយ VOA សម្ឡើងសហរដ្ឋអាមេរិកបញ្ញវ័នវៀតណាមជាង130នាក់បានចុះហត្ថលេខាលើសេចក្តីថ្លែងការណ៍សាធារណៈមួយដែលអំពីនេះដល់រដ្ឋាភិបាលក្នុងទីក្រុងហាណូយឲ្យអនុញ្ញាតឲ្យមានការក ਾਇ នទ្រងកាន់តែច្រើនឡើង VOA ផ្សាយជាភាសាវៀតណាមរីកាអំពីរឿងនេះឲ្យលោកចិងបេជិនប្រាយសម្រុជជូន ញត្តិដែលបានចេញផ្សាយការពីថ្ងៃច័ន្ទចាត់វិធានការមិនប្រកដីមួយគ្រប់គ្រងជាសាធារណៈដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីរំលាយការកាន់អំណាចបដិវត្តន៍របស់គណៈបកកុម្មុនិស្តដែលអនុញ្ញាតឲ្យមានការបង្កើតក្រុមសង្គមស៊ីវិលហើយនឹងបង្កើនសេរីភាពនៃការនយោបាយស្ដីសេចក្តីថ្លែងការណ៍ស្ដីពីសិទ្ធិនយោបាយនឹងពលរដ្ឋដែលបានរសេដោយពួកគ្រូបង្រៀន បានត្រូវផ្ញើជូនមេដឹកនាំវៀតណាមបណ្ដាញផ្សាយព័ត៌មានហើយបានចែករំលែកទៅបណ្ដាញសង្គមនានាដូចជា Facebook លោក Pham Chi <laughs> Dung ជាអ្នកកសែតនិងជាអ្នកសរសេរខ្ទង់កសែតពីរឿងនយោបាយដែលរស់នៅក្នុងទីក្រុង Ho Chi Minh ហើយជាហត្ថលេខីដំបងមនៈបានប្រាប់ BOA ផ្សាយជាភាសាវៀតណាមថាអង្គការសង្គម Civl មានសារៈសំខាន់ដល់អនាគតរបស់វៀតណាម ប្រទេសមួយមិនអាចរស់រៀនមានជីវិតដោយគ្មានអង្គការសង្គមស៊ីវិលនិងអភិបាលកិច្ចតាមបែបនីតិរដ្ឋបានទេនៅពេលចោះហត្ថលេខាលើសេចក្តីថ្លែងការណ៍នេះខ្ញុំក្នុងមនុស្សផ្សេងផ្សេងទៀតជឿច្រើនសង្ឃឹមថានឹងមានវៀតណាមមួយប្រកបដោយការអភិវត្តនិងលទ្ធិប្រជាធិបតេយ្យកាន់តែច្រើនឡើងដើម្បីបញ្ជ ih ការចរ្បោកចរ្បល់និងជំនួសផ្ទៃក្នុងយើងត្រូវការអង្គការសង្គមស៊ីវិលមួយក្នុងវៀតណាម ដើម្បីធ្វើឲ្យមានតុល្យភាពរដ្ឋាភិបាលលោកសុងនឹងមនុស្សផ្សេងផ្សេងទៀតក្នុងប្រទេសវៀតណាមអាចមានគោលថ្នាក់ដោយត្រូវពួកអាញាធរចាប់ឃុំឃាំងចំពោះការចោទហ ாட்ட ិលេខាលឿសក្តីថ្លែងការណ៍នេះការពីពេលថ្មីថ្មីនេះលោកសុងបានត្រូវឃុំខ្លួនចំពោះការសរសេរពីបញ្ហាស្មុគស្មាញពាក់ព័ន្ធនឹងនយោបាយមនុស្សភាគច្រើនដែលចោទហ ாட்ட ិលេខាលឿសក្តីថ្លែងការណ៍នេះនោះនៅក្នុងប្រទេសវៀតណាម តាមកន្លងមកការអំពីញាវឲ្យមានការធ្វើកម្ най ជំរងយ៉ាងធំធេងក្នុងប្រទេសវៀតណាមធ្វើឡើងដោយបកគលនានានៅខាងក្នុងប្រទេសឬក្រមនានាដែលរស់នៅឯនីសមុទ្រដែលរដ្ឋាភិបាលក្រុងហាណូយឈងឥន្ទល់រដ្ឋាភិបាលវៀតណាមមិនអាចធ្វើអត្ថាធិប្បាយអំពីញាត់នេះទេ ស្ដាប់ជីតីមេត្រីកម្មវិធី Hello VOA របស់យើងខ្ញុំ ចាប់ផ្ដាំហើយហើយក្រោយកម្មវិធីនេះយើងខ្ញុំសូមជូនពរដ៏មានសង្ខេបសង្ខេបនៅជំវិញពិភពលោកនៅរាត្រីនេះវាគ من របស់យើងខ្ញុំគឺលោកកឹមសុខាអនុប្រធានគណៈបកសង្គ្រោះជាតិហើយប្រធានបတ်ផ្ដោតលើវិធីដោះស្រាយការជាប់កែនយោបាយនឹងគោលចំហរចុងក្រោយរបស់គណៈបកសង្គ្រោះជាតិអ្នកសម្របសម្រួលគឺលោកម៉ែនកឹមសេងបើលោកអ្នកចង់ចូលរួមឬមានសំណួរ សូមទូរស័ព្ទលេខ012 515194ឬតាមទំព័រ Facebook facebook.com/va ខ្មែរហើយចុច like សរសេរសំណួរពីក្រោមប្រធានបတ်សូមអញ្ជើញលោកមែនកំសែងចា៎បាទសូមអរគុណអ្នកស្រីកងស៊ីវុនអស់លោកអ្នកស្ដាប់កម្មវិធីរបស់ VA តាមធម្មតាយើងមានតែនៅថ្ងៃច័ន្ទទេសម្រាប់ការធ្វើកម្មវិធី Hello VA ហើយនឹងថ្ងៃប្រហស្ប៉ុន្តែដោយសារតែមានដូចថាការវិវត្ត ចរានការផ្នែកនយោបាយក្នុងប្រទេសកម្ពុជាយើងរៀបចំកិច្ចប្រជុំ HelloVOA ពិសេសនៅថ្ងៃនេះដើម្បីឲ្យលោកអ្នកបានដឹងបន្ថែមទៀតពីគោលជំហររបស់គណៈបក្សសង្គ្រោះជាតិដែលលោកបានតវ៉ាទាមទារជំទាស់នឹងលទ្ធផលនៃការបោះឆ្នោតនិងការយល់ឃើញរបស់គណៈបក្សចំពោះការបង្កើតរដ្ឋសភាដែលមានការជួបជុំតែពីសមាជិកសភាកណបកប្រជាធិបតេយ្យកម្ពុជានិងការឈានមួយជំហានទៀតទៅបង្កើតរដ្ឋាភិបាលថ្មីសម្រាប់នីតិកាលទី5នេះ ហើយនៅយប់នេះយើងមានកិត្តិយសដោយលោកកម្មសុខាលោកជាអនុប្រធានគណៈបកសង្គ្រោះចិត្តបានយល់ព្រមចូលជាវាគ្មិនពិសេសដើម្បីបកស្រាយអំពីបញ្ហានេះបាទលោកអនុប្រធានលោកសូមជម្រាបសួរបាទបាទសូមជម្រាបសួរលោកវិញបាទបាទសូមអរគុណលោកច្រាស់ដែលបានចំណាយពេលដ៏មហិមាជួយចូលក្នុងកម្មវិធី Hello VOA ពិសេសនេះខ្ញុំចង់ចាប់ផ្ដើមការពិភាក្សារបស់យើងដោយផ្អែកទៅលើសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះចិត្តដែលបានចេញនៅថ្ងៃថ្ងៃនេះតែម្ដង គឺនៅក្នុងសេចក្តីថ្លែងការណ៍គណៈបកសង្គ្រោះជាតិនៅតែចោទប្រកាន់ថារដ្ឋាភិបាលថ្មីនេះមិនស្របតាមរដ្ឋធម្មនុញ្ញតើលោកអាចបញ្ជាក់អំពីហេតុផលនៃការអះអាងក្នុងការទាមទារហៅថារដ្ឋាភិបាលមិនស្របនឹងរដ្ឋធម្មនុញ្ញនោះបានទេបាទមកខ្ញុំសូមបញ្ជាក់ថាការដែលបង្កើតរដ្ឋាភិបាលឬបង្កើតក្បាលម៉ាស៊ីនសភាពីថ្ងៃទី24នេះ គ <cứ> uh, ឺមិនតวนបានយកច្បាប់រដ្ឋធម្មនុញ្ញមកអនុវត្តឲ្យបានត្រឹមត្រូវទៅឡើយទេគឺមានបញ្ហារំលោភឬច្បាប់ជាច្រើនចំណុចមេត្រាជាច្រើននៅក្នុងរដ្ឋធម្មនុញ្ញអឺទី1គឺយើងមើលតាំងពីដើមមកអត់តวนបានមានឯកភាពជាតិទេបាទធម្មតាគឺមុននឹងការបើកប្រជុំសភាឬក៏រៀបចំការងារ អឺធំធំរបស់ប្រទេសជាតិគឺរដ្ឋធម្មនុញ្ញបានចែងថាត្រូវមានអឯកភាពជាតិបាទត្រូវមានអឯកភាពជាតិប៉ុន្តែក៏ឡងមកគណៈបកដែលជាប់ឆ្នោតមានតែ2ទេគឺគណៈបកស្ង្រ្គោះជាតិនិងគណៈបកប្រជាជនកម្ពុជាហើយគណៈបកទាំងពីរនេះគឺខ្វែងគំនិតគ្នាអំពីលទ្ធផលរាជការរបស់ឆ្នោតមួយថាមួយឆ្នះមួយថាមួយឆ្នះគឺខ្វែងគំនិតគ្នាដល់ឡើយបច្ចុប្បន្នមកចម្រៀងប្រទេស បានគមត្រគណៈបកសង្គ្រឹជាថាបោះចោតនេះមិនត្រឹមត្រូវទេបាទមានការលួចបន្លំមានភៀបមិនប្រកក្តីយកធួនធកហើយសហគមជាតិដោយអង្ការក្រៅរដ្ឋាភិបាលក៏រកឃើញអញ្ចឹងសហគមអន្តរជាតិក៏រកឃើញអញ្ចឹងដែរថាយើងអត់ថាការបោះចោតនេះអត់ត្រឹមត្រូវអញ្ចឹងហើយវារំលោភទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋហើយយើងព្រះមហាខ្ស័ខំអត់គណៈតាំងពី ជួបគ្នាប៉ិនជួបគ្នាចិច្ចជែកគ្នាមិនទាន់មានឯកភាពគ្នាផងហើយចិត្តទៅប្រជុំសភាអឺតាមកាលពីថ្ងៃ23នេះគឺប្រជុំតែអត់ទាន់មានឯកភាពជាតិអញ្ចឹងមេត្រាទី8ចែងថាព្រះមហាក្សត្រប្រອងទ្រង់ជានិមិត្តរូបនៃឯកភាពជាតិណាដូចស្អីយើងអត់ទាន់ឃើញឯកភាពជាតិហើយយើងប្រជុំមានន័យថាវាប៉ះពាល់ដល់រដ្ឋធំណុយមេត្រា8នឹងហើយហើយ ចំណុចដែលសំខាន់ចុងក្រោយថ្មីថ្មីនេះដែលគេធ្វើការបោះចណោទជ្រឹះឫះក្បាលម៉ាស៊ីនរដ្ឋសភាក្បាលម៉ាស៊ីនរដ្ឋថាភិบาลក្នុងថ្ងៃ24ម្សិលមិញនេះគឺគឺមិនស្របតាមរដ្ឋធម្មនុញ្ញទេក្នុងរដ្ឋធម្មនុញ្ញអនុញ្ញាតឲ្យយកច្បាប់រដ្ឋធម្មនុញ្ញបន្ថែមយកមកប្រើប្រាស់សម្រាប់ របស់ឆ្នោតឬក្បាលម៉ាស៊ីនរដ្ឋសភាក្បាលម៉ាស៊ីនរដ្ឋថាវិបាលលុះណាតែមានបញ្ហាគណៈបៈមួយមិនអាចរៀបចំរដ្ឋថាវិបាលបានដល់មានគណៈបៈជារដ្ឋថាវិបាលចម្រោះបានយកមេត្រាចេញฉបပ်រដ្ឋฉបပ်ធម្មនុញ្ញបន្ថែមយកអនុវត្តបើសិនណាជាគណៈបៈតែមួយដែលអាចរៀបចំរដ្ឋថាវិបាលបានតែឯង អត់មានបញ្ហាអីទេគឺគឺយកច្បាប់យកមេត្រារដ្ឋធម្មនុញ្ញមេត្រា119និងមេត្រា82យមអនុវត្តហើយខុសគ្នាយ៉ាងណាចំពោះមេត្រា119នេះគឺការបោះឆ្នោតនឹងក្រមអធិបតេយ្យភាពរបស់ប្រទេសបារោះនឹងគឺបោះឆ្នោតដោយឡែកមួយម្ដងមួយម្ដងគឺបោះឆ្នោតរើសប្រធានសភា ដោយឡែកបោះឆោតរឹសអនុប្រធានទី1ទី2ដោយឡែកបោះឆោតរឹសប្រធានអនុប្រធានគណៈកម្មការជំនាញសភាដោយឡែកហើយនឹងបោះឆោតរឹសនាយករដ្ឋមន្ត្រីសមាជិកគណៈរដ្ឋមន្ត្រីនឹងគឺដោយឡែកបាទអត់បោះរួមគ្នាតែម្ដងទេហើយការបោះឆោតនឹងគឺបោះឆោតដោយសម្ងាត់ទៀតអានឹងបើសិនណាជាភាពធម្មតាអត់មានគណៈបកចម្រោះទេក្នុងរដ្ឋាភិបាល គឺត្រូវធ្វើអញ្ចឹងហើយបើសិនណាជិមានបញ្ហាគណៈបកមួយมันអាចមានក្រុមសម្លេងដើម្បីដឹកនាំរដ្ឋាភិបាលម្នាក់ឯងត្រូវការគណៈបកមួយផ្សេងទៀតដើម្បីបង្កគ្រប់ចំនួនសម្លេងសម្រាប់រៀបចំរដ្ឋាភិបាលពេលហ្នឹងគណៈបកដែលចូលក្នុងរដ្ឋាភិបាលចម្រោះមូលមកនេះត្រូវយកអនុវត្តតាមច្បាប់ធម្មនុញ្ញបន្ថែមច្បាប់ធម្មនុញ្ញបន្ថែម គឺមានន័យថាម៉េចមានន័យថាក្នុងពេលដែលមិត្តាទី4នោះថាការរៀបចំបញ្ជីរាជនាមបកជនដើម្បីបោះឆោតជ្រើសតាំងនិងផ្ដោសេចក្តីទុកចិត្តត្រូវធ្វើដូចតទៅបញ្ជីរាជនាមបកជនប្រធានអនុប្រធាននៃរដ្ឋសភាក៏ដូចជាប្រធាននិងអនុប្រធានគណៈកម្មការជំនាញទាំងអស់នៃរដ្ឋសភាត្រូវរៀបចំនិងស្នើដោយគណៈបកនយោបាយ ដែលព្រមព្រៀងគ្នាដើម្បីបង្កើតរាជរដ្ឋាភិបាលចម្រុះហើយត្រូវផ្ញើជូនប្រតិសមាជិករដ្ឋសភាអានឹងក្នុងលក្ខណ្ឌដែលគណៈបកតែមួយម្នាក់ឯងធ្វើរដ្ឋាភិបាលមិនបានក្នុងលក្ខណ្ឌដែលមានរដ្ឋាភិបាលចម្រុះពីគណៈបកផ្សេងគ្នាអានឹងបានគេយល់ច្បាស់រដ្ឋធម្មនុញ្ញបន្ថែមមកប្រើបាទតែដោយលក្ខណៈដែលគេអនុវត្តម្សិលមិញនេះម្សិលមិញនេះគឺគណៈបកប្រជាជនតឯង តាមមានខ្លួនអត់មានគ្រប់ចំនួន68ហើយហើយការអនុម័តត្រូវការតែ50% + 1ត្រូវការតែ63សំឡេងអត់មានត្រូវការគណៈបកសង្គ្រោះជាតិទៅធ្វើរដ្ឋបាលចម្រោះឯណាគណៈបកសង្គ្រោះជាតិអត់មានទៅធ្វើជាមួយណាដូចជាឲ្យមានត្រូវការបោះតាមច្បាប់ធម្មនុញ្ញបន្ថែមណាបោះតែតាមធម្មនុញ្ញធម្មតានឹងមេត្រា119បានរបស់ដោយ layout ដោយ layout ប៉ណ្ណាគេអត់បោះដោយ layout គេបោះធម្មនុញ្ញបន្ថែមមានន័យថា ខោច្បាប់រដ្ឋធម្មនុញ្ញមួយទី2ក្នុងមេត្រាទី6នៃច្បាប់ធម្មនុញ្ញបន្ថែមនោះគឺបានបញ្ជាក់ច្បាស់ហើយថាការបោះឆ្នោតនៅក្នុងផ្ដាល់សក្តីទុកចាត់បាទការបោះឆ្នោតជិះកញ្ចប់ខាងលើនេះត្រូវយកតាមមាតិភៀកចរើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាដើមដូចជាការបោះឆ្នោតម្សិលមិញនេះឬរដ្ឋថាវិបាលក្តីឬក្បាលមិនសិទ្ធិភាពក្តីគឺមាតិ ភ្នាក់ងារចរើនដាច់ខាតនៃចំនួន68ឬ68ឯងមិនមែន68ឬ123ទេពីព្រោះសភារសប្ងៃនេះរហូតមកដល់ឥឡូវនេះគឺសភាអត់ទាន់មានសមាជិកដែលបានទៅសច្ចាប្រណិធានគ្រប់123ទេទៅសច្ចាប្រណិធានតែ68ហើយកាលណាតំណាងរាស្រ្តណាដែលមិនទាន់ទៅសច្ចាប្រណិធានអត់ទាន់ មានចូលជាតិត្នែងដើម្បីបំពេញការងារបានទេអញ្ចឹងត្នែងដែលមានក្នុងសាភៀបច្ចុប្បន្នមានតែ68ឯងអញ្ចឹងការបោះឆ្នោត68ឬ68គឺខុសនឹងរដ្ឋធម្មនុញ្ញមាត្រា6នៃច្បាប់ធម្មនុញ្ញបន្ថែមគឺបោះឆ្នោត68ឬ68មិនមែន68ឬ123នោះឲ្យគេហៅថារំលោភលើរដ្ឋធម្មនុញ្ញឲ្យដល់គណៈបក្សសង្គ្រោះជាតិมันอาจ តតួលស្គាល់នៅសមាជិកទាំងអស់នេះបានបាទសូមអរគុណលោកកឹមសុខាចា៎ដែលបានបកស្រាយយ៉ាងក្បោះក្បាយអំពីហេតុផលផ្លេចច្បាប់ដែលគណៈបកយល់ឃើញបានជាឈានមកដល់ការធ្វើការសន្និសីទបែបនេះហើយចំណែកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីម្សិលមិញក៏លោកបានធ្វើការជាចោទជាសំណួរផងដែរចំពោះភាពស័ក្តិច្បាប់ហើយនឹងការអះអាងរបស់គណៈបកសង្គ្រោះជាតិនេះដូចនេះសូមអនុញ្ញាតស្ដាប់នៅប្រសាសន៍របស់លោកឡើងវិញ ដែលបានចាក់ផ្សាយតាមទូរទស្សន៍ជាតិឬក៏ទូរទស្សន៍ក្នុងស្រុកដែរក៏ប៉ុន្តែយើងចង់ស្ដាប់ឡើងវិញបន្តិចបាទយើងក៏ចង់ដឹងដែរថាតើគេចោទថាខុសច្បាប់ហ្នឹងបាទក្រមព្រះមហាក្សត្រក្រមសំលៀកបំពាក់ដែរតាមកថាបណ្ឌតដែរក៏ពុំប្រជុំសភានៅក្នុងទីតាំងបាទដែលគឺកំណត់ដោយច្បាប់នេះបាទរដ្ឋធម្មនុញ្ញនេះបាទតើអ្នកចោទនោះជាអ្វីអញ្ចឹងទេមកប្រទេសវាខុសច្បាប់ទាំងអស់ទៅហើយ ជនទេតើទីចង់បកកើតរដ្ឋអីគេរៀងមួយក្រៅ២រដ្ឋនេះឬយ៉ាងម៉េចយើងរាន់តែលើកជាបញ្ហាឡើងដើម្បីឲ្យពួកណៃខ្វះទីវិនិច្ឆ័យតែប៉ុណ្ណោះយើងមិនមិនត្រៀមខ្លួនមិនអ្វីទេប៉ុន្តែទស្សនវិជ្ជាផ្លូវច្បាប់តើតើវិញងាយបាត់ខ្វះបាទអម្បាញ់មិញនេះគឺជាប្រសះរបស់លោកទនរដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងក្រុមអ្នកយោគសាបອດអ្នកព័ត៌មានកាពីម្សិលមិញ ដែលលោកចង់ឲ្យមានការបកស្រាយរបស់អ្នកច្បាប់នៅពេលក្រោយឲ្យខ្ញុំនឹងងាកមកបញ្ហានេះនៅពេលបន្តិចទៀតបន្តែដោយសារឥឡូវនេះយើងមានអ្នកស្ដាប់ម្នាក់គឺលោកផុតលោកអញ្ជើញមកពីរាជធានីភ្នំពេញលោកមានសំណួរចង់សុំសួរលោកប្រធានបន្តិចបាទដូចនេះបាទលោកផុតសុំចេញមកសុំចេញខ្លីៗដោយសារពេលនេះយើងមិនស َيْ ចៀនបាទអឺអាឡូបាទជាៀបសួរបាទជាៀបសួរអឺពីដំងខ្ញុំសុំអក្គនជាខ្លាំងដែលខ្ញុំជា អានសួរទី1បានខលចូល Halo VA អាមុននឹងដាក់ជាចំណួរខ្ញុំសូមអាមានទំនោមពោមួយថាសូមអាអាសូមគោរពអាអ៊ីដាមកឹមសកាហើយអាខ្ញុំមានទំនោមពោមួយថាសូមឲ្យអាអ៊ីដាមបានឋានៈដឹកនាំដរតេទៀតថាឯកសារសកលភាពពីព្រោះខ្ញុំឃើញថារវល់ខ្លាំងណាស់គ្មានពេលទំនេរសោះហើយតាមការយល់ឃើញរបស់ខ្ញុំ ត um, ាមការហៅបាទបាទ yeah. ចេញប uh, ាទតាមការយល់ឃើញរបស់ខ្ញុំខ្ញុំឃើញថាគណៈបកសង្គ្រោះជាតិជាប់ថ្ងៃផាត់ក្នុងសម្ពីបទី2សម្ពីប1គឺអ្នកបោះឆ្នោតផ្ទាល់ជួនគណៈបកសង្គ្រោះជាតិឲ្យលោកបានតាំងចំហូរដាច់ខាតណាគឺយុទ្ធភ័ពសម្ដេចឆ្នោតរបស់លោកហើយសម្ពីបទី2ខ្ញុំឃើញថាគណៈគណៈស្ថាប័នរបស់គណៈបកសង្គ្រោះជាតិ ប្រជុំមុខក្នុងការសំភាតទី2ក្នុងការចរចាជាមួយគណៈប្រតិភិជនសំណួរខ្ញុំសួរថាបើសិនជាអ្នកបោះឆ្នោតផ្ទាល់អាចឲ្យឱកាសជូនគណៈដឹកណំគណៈប្រឹក្សាជិះនឹងຕົកចិត្តថាសម្រាប់ធ្វើការសម្ដែងផ្ទាល់ដោយដោយបានដូចថាអាចឲ្យនៃដឹកណំគណៈប្រឹក្សាជិះសម្ដែងផ្ទាល់បានហើយបើគណៈ បាទបតិជនមានការតស៊ូតន់ខ្លាំងទៀតតាឯកឧត្តមកិត្តិហាននឹងមានច្រកចែងបាននេះនឹងអាចរូមអត្យោបាយច្រកចែងបាននេះក្នុងដំណាក់សាជីបតច្រកនេះបាទសូមអរគុណបាទសូមអរគុណលោកផុតច័ន្ទដូចមុននឹងបកគលនីតិនេះជូនទៅដល់លោកធានកម្មការខ្ញុំសូមសម្រាប់ប្លេត V O E បាទ លោកព្រះធានដោយសារយើងមិនសូវជិះមានពេលវេលាច្រើនខ្ញុំសូមបន្ថែមមសំណូទៀតមើលឲ្យមុននឹងជូនទៅលោកធានបកស្រ ãi សរុបតាមរំនៅក្នុងមេត្រាទី119ដូចដែលលោកបានលើកឡើងខ្ញុំសូមអានគឺបានន័យថាតាមសេចក្តីស្នើពីប្រធានដោយមានមកទេឯកភាពពីអនុប្រធានទាំងពីរនៃរដ្ឋសភាព្រះមហាក្សត្រទ្រង់ចាត់តាំងវរៈជុនមួយរូបក្នុងចំណោមតំណាងរាស្រ្តនៃគណៈបកដូច្នេះច្បាស់ឲ្យបង្កើតរាជរដ្ឋាភិបាលហើយបន្តមកទៀតនោះណាបាទ ដោយឡែកនៅក្នុងលិខិតបាក់បានន័យថាបើយោងតាមមាត្រា19នេះគឺបានន័យថាវរៈជននេះគឺត oe តែស្នាឡើងដោយប្រធានសភាដោយទៅមហាខស័តដើម្បីដើម្បីតែងតាំងហើយយើងដឹងថាសភាលើកនេះគឺបោះឆ្នោតចេញប្រធានអនុប្រធានគណៈកម្មការនៅថ្ងៃអង្គារបាទប៉ុន្តែយោងតាមលិខិតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅថ្វាយប្រកោណាវិញ គឺលេខិតនោះចេញតាំងពីថ្ងៃច័ន្ទថ្ងៃទី23គឺថ្លែងអំណរគុណប្រកូនាអឺដែលបានតែងតាំងលោករួយស្រែកទៅឲ្យអញ្ចឹងបានន័យថាប្រកូនាទីអ្នកតែងតាំងមុនកាសារបស់ប្រធានហើយប៉ុន្តែចំណុចសំខាន់មួយដែលលោកនាយករដ្ឋមន្ត្រីលោកបានបញ្ជាក់នៅក្នុងលេខិតនោះគឺដោយផ្អែកតាមសំណើរបស់គណៈបកប្រជាជនកម្ពុជាអញ្ចឹងដូច្នេះតាទៅទៅភាពផ្លូវច្បាប់នៅកន្លែងណាដែលនៅពីក្នុងកលតិសាបែបណាដែលគណៈបក អាចស្នើបេតិកជននាយករដ្ឋមន្ត្រីដោយមិនចាំបាច់ប្រធានសភានោះបាទគឺតាមពិតក្នុងច្បាប់គឺថាគណៈបកដែលឈ្នះឆ្នោតនឹងគាត់អាចស្នើបេតិកជនជាវរៈជនមួយរូបមិនតាន់ជានាយករដ្ឋមន្ត្រីទេដើម្បីធ្វើថ្វាយព្រះមហាក្សត្រនោះដាក់ទៅប្រធានរដ្ឋសភានឹងដោយមានឯកភាពពីអនុប្រធានរដ្ឋសភានឹង ដ <lad> ើម្ប uh, ីយកទៅថ្លៃព um ្រះមហាក្សត្រចាត់តាំងដើម្បីឲ្យគាត់នឹងទៅរៀបចំគូផ្គងក្នុងការរៀបចំសមាជិកគណៈរដ្ឋមន្ត្រីដើម្បីដាក់ឲ្យសភាអនុម័តអានឹងជិះទូទៅបាទប៉ុន្តែมันមិនមែនស្នើតែងតាំងនាយករដ្ឋមន្ត្រីទេនាយករដ្ឋមន្ត្រីมันអាចស្នើมันអាចចាត់តាំងបានទេនាយករដ្ឋមន្ត្រីទាល់តែសភាអនុម័តបាទហើយ ក្រៅពីមានការស្នើអឺមកឲ្យបានគេយកទៅអនុម័តដោយសភាដូច្នេះហើយខ្ញុំឃើញថាការរៀបចំក្បាលម៉ាស៊ីនរដ្ឋសភាក្បាលម៉ាស៊ីនរដ្ឋធិបាលលើកនេះគឺច្បបុកចបល់ពេញនៅក្នុងនឹងគឺអត់មានអនុវត្តឲ្យបានត្រឹមត្រូវតាម ជាកន្លងនៃរដ្ឋធម្មនុញ្ញចំណុចណាឲ្យបានច្បាស់លាស់ទេមកចប់យកកន្លែងនេះមកចប់យកកន្លែងនោះបន្តិចតើដូចអញ្ចឹងហើយបានគណៈបក្សសង្គ្រោះជាតិមើលឃើញថាជាការរុំលបរដ្ឋធម្មនុញ្ញមិនគោរពតាមរដ្ឋធម្មនុញ្ញគឺគឺឃើញច្បាស់កន្លែងហើយដែលអ្នកច្បាប់ណាក៏គេមើលឃើញយ៉ាងដែរបាទដូចអញ្ចឹងហើយជាអ្វីមួយដែលគណៈបក្សសង្គ្រោះជាតិយើងមិនអាចទទួលយកបានទេសមាជិកដែលបោះឆ្នោត រញ្ញារញ្ញៃបែបនេះដោយអត់មានគ្រប់តាមរដ្ឋធម្មនុញ្ញបែបនេះបាទបាទចោះសម្រាប់សំណួររបស់លោកផតវិញដែលថាចង់បានថាបើសិនជាថាដឹកនាំគណៈបកសង្គ្រោះជាតិលោកមានឱកាសធ្វើការសម្ច្រជន៍ដោយខ្លួនឯងតើអ្វីទៅជាច្រកចេញក្នុងគណៈពេលដែលគណៈបកប្រជាជនបន្ទុនជំររនោះបាទតាមពិតគណៈបកសង្គ្រោះជាតិជាគណៈដែលកើតពីប្រជាប្រដ្ឋខ្មែរជារបស់ប្រជាប្រដ្ឋខ្មែរនឹងធ្វើឲ្យឲ្យដើម្បីប្រជាប្រដ្ឋខ្មែរ ឬឆេះមះឆ្នោតក៏ដូចជាចំហររបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដោយតែគ្នាទេគឺយើងទាំងអស់គ្នាចង់បានយុទ្ធសាស្ត្រក្នុងជំវិញការរបស់ឆ្នោតនឹងគឺជាការសំខាន់គឺយើងត្រូវការបង្កើតឲ្យមានគណៈកម្មការដើម្បីស្វែងរកការពិតជំវិញការរបស់ឆ្នោតនឹងដែលភៀមមិនប្រក្រតីយ៉ាងធ្ងន់ធ្ងរមិនមែនដោយសារតែបរិបទធ្វើសម្ពីតមកលើយើងទេគឺគោលចំហររបស់យើងគឺដូច ប <cruye> ជ <dá> ីវរដ្ឋចាំចឹងចាំរកការពတ်ដូចគ្នានឹងចំណុចទី1សំបច្ចៈជូនថាមិនមែនថាចាំតល់ប្រជារដ្ឋសម្ពីតមកយើងបានយើងធ្វើនេះគឺជាគោលចម្បងរបស់យើងគឺយើងគ្រប់គ្រងយើងធ្វើដូចប្រជារដ្ឋធ្វើចឹងគឺចាំរកយុទ្ធសាស្ត្រចាំរកការពတ်នឹងជាចំណុចទី1ចំណុចទី2គឺយើងក៏មានគោលចម្បងមិនខុសពីប្រជារដ្ឋដែរគឺប្រជារដ្ឋក៏លោកតែងចង់ឲ្យមានការជាប់កាំងខាងនយោបាយខាង ថ្នាក់ដឹកនាំគណៈបកសំគ្រូជាតិក៏អត់ចង់ឲ្យមានការជាប់កាំងដែរចង់ឲ្យដោះស្រាយប៉ិនដល់ដោះស្រាយឈរលើមូលដ្ឋានអ្វីឈរមូលដ្ឋានយុតិធ៌និងប្រជាពលរដ្ឋដែលបោះឲ្យសង្គ្រូជាតិហ្នឹងគឺទាមទារឲ្យមានការផ្លាស់ប្ដូរអនេះឲ្យសំឲ្យច្បាស់គោលដំណងរបស់ប្រជាពលរដ្ឋដែលបោះឲ្យសង្គ្រូជាតិហ្នឹងទាមទារឲ្យមានការផ្លាស់ប្ដូរហើយផ្លាស់ប្ដូរតាមរយៈអីតាមរយៈការកែទម្រង់បាទការកែទម្រង់នៅ ការគ្រប់គ្រងការរៀបចំការដឹកនាំប្រទេសហ្នឹងកុំឲ្យធ្លាក់តរផ្ដាច់ការពុករលួយដោយដែលមានកន្លងមកនេះឲ្យប្រសើរឲ្យល្អឡើងសម្រាប់ជាផលប្រយោជន៍សម្រាប់ជាជាតិផលប្រយោជន៍សម្រាប់ប្រជាពលរដ្ឋអញ្ចឹងដូច្នេះអាចមានអីដែលគណៈបកសង្គ្រោះជាតិឬថ្នាក់ដឹកនាំយកខុសពីប្រជាពលរដ្ឋប្រជាពលរដ្ឋចង់បានយុតិធមប្រជាពលរដ្ឋចង់មានការផ្លាស់ប្ដូរចង់មានការកែតម្រូវគឺគណៈថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិក៏ចង់បាន យុតិធធជូនមច្ឆឆ្នោតចង់បានមានការផ្លាស់ប្ដូរការកែតម្រង់ដូចគ្នាដូច្នេះហើយបានជាគណៈបកសង្គ្រោះជាតិនៅពេលដែលយើងជាប់꺥ខាងនយោបាយតន្ទឹមយើងទៀមទីរយុតិធធជូនមច្ឆឆ្នោតជូនប្រជាប្រដ្ឋហ្នឹងក៏យើងមិនបတ်ទ្វាក្នុងការជួបជជែកគ្នាជាមួយគណៈបពាជនកម្ពុជាដែរយើងអត់បတ်ទ្វាទេដោយសារយើងមានសុខឆាំតេ អព្ភុតប្រកាសចង់ឲ្យមានការផ្លាស់ប្ដូរចង់មានការកែតម្រូវហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនឆ្នាំជាថាខ្ញុំជាមួយលោកប្រធានសមនស៊ីជួបជាមួយនឹងអ្នកការទូតសហគមន៍អន្តរជាតិជាច្រើនគឺគេមានគោលបំណងដោយខ្លួនឯងអញ្ចឹងទូតដែលជាពិសេសទូតមហាអំណាចទូតឯកជនលទ្ធិប្រជាធិបតេយ្យហ្នឹងគឺគេចង់បានចំណុចដោយខ្លួនឯងយ៉ាងគេចង់រងយុតិធធជួនម្ចាស់ឆ្នោតគេចង់ឲ្យមាន ររការពឹតជំនាញការរបស់ឆ្នោតហ្នឹងគេចង់ររឲ្យឃើញនូវភ ীপ មិនប្រកក្តីហ្នឹងគឺទីមួយដូចយើងអ៊ីចឹងទី២គេថាគេចង់ឲ្យយើងនេះជួបគ្នារវាងគណៈបកទាំងពីរហ្នឹងដើម្បីរៀបចំរកចំណុចរួមគ្នាណាមួយដើម្បីធ្វើការកែតម្រង់ឲ្យស៊ីចម្រូវឲ្យមានការផ្លាស់ប្តូរនៅប្រទេសកម្ពុជាយើងដើម្បីជាប្រយោជន៍ជាតិប្រយោជន៍ប្រជាប្រដ្ឋអញ្ចឹងទាំងអ្នកការទូត បតែមហាមណាស់លទ្ធភាពនៃការជួបគ្នាហ្នឹងអាចឆាប់ហ្នឹងឡទ្ធភាពនៃការអាចជួបគ្នាហ្នឹងអាចនឹងក្នុងពេលឆាប់ៗនេះទៀតទេបាទអឺខ្ញុំខ្ញុំយល់ឃើញថាវាអាស្រ័យទៅលើគណៈបកប្រជាជនកម្ពុជាទេតើគាត់ហ្នឹងគាត់គិតថាគាត់ចង់ដឹកនាំប្រទេសដោយខុសច្បាប់អ៊ីចឹងដោយឲ្យទุกឲ្យប្រជារដ្ឋកលាស់ប្រទេសឈឺចាប់អ៊ីចឹងហើយដោយមានបញ្ហាចបុកចបល់ហើយគាត់ត្រូវការ ដាក់ប្រឡាវលួសដាក់តបនៅពាត់ជុំវិញទីក្រុងរហូតអញ្ចឹងឬយ៉ាងណាបើគាត់ចង់បានប្រទេសជាតិមួយដែលមានស្ថិរភាពចង់បានការឯកភាពជាតិចង់បានដោះស្រាយបញ្ហាដោយយុទ្ធធរខ្ញុំជឿថាយើងអាចជួបគ្នាបានប៉ុន្តែគគុលចំហររបស់គណៈបកសង្គរជាតិมันមិនមែនទៅជួបចរចាដើម្បីយកអំណាចជាដាច់ខាតហើយកុំមកបង្ខូចយើងបាទកុំយកសំលេងយើងមកកណាត់យកមកចាក់ អត់យកទាំងដុំនោះហើយជាខ្ញុំសូមបញ្ជាក់ជូនបងប្អូនជនជាតិថាកាលពេលដែលយើងជួបតាចាយើងបានសួរទៅនាយករដ្ឋមន្ត្រីហ៊ុនសែនថាតើជាចែកគ្នានឹងមានថត់មានលួចថត់អត់ដូចមុនអត់មានលួចថត់ហើយយើងចាអត់គាត់ថាអត់មានទេណាអត់មានលួចអត់មានថត់ទេណាឥឡូវនេះខ្ញុំសួរថាហេតុគាត់នឹងយកចាក់យើងអត់ខ្លាចទេឲ្យចាក់ទាំងស្រងមកទាំងឡងមកដើម្បីឲ្យប្រជារាស្ត្រដឹងថាណ៎ណាដែលមានសុច្ចរិត្យចង់ដោះស្រាយបញ្ហាជាតិ ចង់រយុទ្ធធរជួនបជារដ្ឋហើយអ្នកណាដែលមិនចង់អ្នកណារំលោភអំណាចអ្នកណាមិនរំលោភអំណាចចាក់ទាំងស្រុងមកនៅការចោទចារនេះពួកយើងខ្ញុំចង់បានអញ្ចឹងប៉ុន្តែបើកាត់តែកណាត់យើងមកចាក់ដើម្បីបខូចបជារដ្ឋគេលែងជឿហើយបាទលោកមានប្រសាសន៍តាក់ទងជាមួយនឹងស្ថានទូតអន្តរជាតិរបស់មហាអំណាចហើយ តើនៅពេលនេះស្ថានទូតអន្តរជាតិទាំងអស់នោះអាចនឹងប្រកបប្រទេសមហាអំណាចទាំងនោះអាចនឹងមានលទ្ធភាពគៀបសង្កត់បណ្ណាដែរបើយើងតាមមើលទៅក្រសួងការបរទេសបានចេញលិខិតប្រមានផងដែរកាលពីម្សិលមិញនោះតក្កតងជាមួយនឹងការលូកដៃលូកជើងរបស់ស្ថានទូតបរទេសហើយឥឡូវនេះឲ្យមុននេះបន្តិចមានសក្តីវិស័យរបស់ VOE យ៉ាងដែរគឺថាគណៈបក្សសង្គ្រោះជាតិនឹងបោះមួយជំនៀនទៀតទៅសុំឲ្យដកក្កៃរបស់កម្ពុជានៅអង្គការសហជីវជាតិតំណេរនោះតើតើតើវាអាចនឹងទៅបានប្រណាលទ្ធភាពនោះបង យ <laughs> ើង <laughs> ឃើញ <laughs> ថាអ្វីៗទាំងអស់វាមិនម៉ែនស្រាច់ទៅលើគណៈកណ្ណាជឬរដ្ឋាភិបាលខ្មែរចង់ធ្វើអីស្រាច់ចាត់បាននោះទេពីព្រោះរដ្ឋាភិបាលយើងសពថ្ងៃនេះគឺត្រូវការជំនួយពីបរទេសយ៉ាងច្រាក់សន្តិសុខសន្តិភាពរដ្ឋាភិបាលយើងសពថ្ងៃនេះគឺត្រូវការអ្នកវិនិយោគទុនពីក្រៅប្រទេសហើយបើសិនណាជា យើងធ្វើមិនត្រឹមត្រូវតាមច្បាប់ទេជំនួយបរទេសក៏ប៉ះពាល់អ្នកវិទ្យុទុនក៏គេខ្លាចរអាអ្នកណាគេសក់ចិត្តមករស៊ីបើដាក់ប្រឡាស់លួសដាក់ប្រហៀនត្រឹមកាន់ក្ព្លឿងតម្រង់កាន់ ក្ពលឹងឃើញចាំឃើញកំថាឡើយខ្ញុំអ្នករស់នៅស្រុកខ្មែរសំបីតាបေါ်ទេអ្នកមកវិយុបទុនហ្នឹងព្រោះជាគិញញាក់សាច់ខ្លាំងជាងជីវខ្ញុំទីកម្មក្ពលឹងរបៀបប្រយុទ្ធរបៀបសង្គ្រាមតែម្ដងនៅក្នុងទីក្រុងហ្នឹងដូចជាខ្ញុំថាប្រហែលជាវិបាកហ្នឹងគេទទួលយកបានបាទ លោកទីនកំសខាសូមអរគុណចា៎ដែលបានចំណាយពេលចូលក្នុងកម្មវិធីរបស់ Hello Via ឯពិសេសនៅយប់នេះដោយសារយើងមកដល់ទីបញ្ចប់ថ្ងៃនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាលោកតាមប៉េះបាទសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាបាទ នៅនេះស្ដាប់ជីជីមេត្រីសំឡងអ្នកនាងរួមចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលព្រឹកស្អែកពីម៉ោង5ដល់ម៉ោង5:30នាទីយើងខ្ញុំនឹងជម្រាបជូនព័ត៌មាននិងសេចក្តីរបាយការណ៍នៅជុំវិញពិភពលោកប្រទេសអេស៊ីនិងប្រទេសកម្ពុជា តតេនីទលោកពូចិនសំជូនព័ត៌មានសង្ខេបសង្ខេបនៅជុំវិញពិភពលោកគណៈបកប្រឆាំងនៃប្រទេសកម្ពុជាកំពុងកម្រាមធ្វើកោតកម្មទូទៅនៅពេលដែលខ្លួនពង្រីកការតវ៉ារបស់ខ្លួនប្រឆាំងជាជំនះនៃការបោះឆ្នោតមានចំនួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសំរងស៊ី ميد ដឹកនាំគណៈបក្សសង្គ្រោះជាតិបាននិយាយនៅថ្ងៃពុធនេះថាកោតកម្មដ៏មានរយៈពេល1ថ្ងៃគឺជាការឆ្លើយតបទៅនឹងអ្វីដែលលោកហៅថា រដ្ឋបហារដ្ឋធម្មនុញ្ញរបស់រដ្ឋាភិបាលលោកសំរងស៊ីបានថ្លែងថាលទ្ធភាពដែលអាចមានគម្រិតនៃការធ្វើកូតកាមទូតទៅមួយនៅទូទាំងប្រទេសរយៈពេលមួយថ្ងៃយាងនឹងអំពីមនូវឲ្យមានកូតកាមគ្រប់រងចាក់ទាំងអស់បុគ្គលិករដ្ឋការទាំងអស់អាចជីវកនឹងឈប់ធ្វើការនៅថ្ងៃនោះគណៈបច្ឆាំង បាត់ទេសាយព្រមព្រំចូលរួមក្នុងសភាប្រសិនបើរដ្ឋាភិបាលមិនព្រមធ្វើការសិក្បអង្កេតឯករាជ្យមួយឬបົດចាត់ប្រក័ណ្ឌលុយបំណុំសិលักษณ์ឆ្នោតនៅក្នុងការបោះឆ្នោតខែកក្កដាដែលបានធ្វើឲ្យគណៈបពាជីជនកម្ពុជាដេកកាន់អំណាចជាយូរមកហើយឡើងកាន់អំណាចទូឡាការកម្ពុជានៃប្រទេសកម្ពុជាបានបញ្ជាឲ្យដោះលែងបរិសុទ្ធ2នាក់ដែលទូឡាការនោះនិយាយថាជាកាត់ទុខខក្នុងឃីតកម្ម ឆ្នាំ2004លឺសកម្មជនប្រឆាំងដ៏មានអតិពុតិម្នាក់នៅថ្ងៃពុទ្ធនេះតឡការរីទនីភ្នំពេញបានទម្លាក់ចោលការចោទប្រកាន់ប្រឆាំងបួនសម្ណាងក្នុងសក្សមឿនដោយសម្តេចថាគ្មានភស្តុតាងប្រឆាំងជនទាំងពីរអ្នកនេះទេបរិះទាំងពីរបានត្រូវតឡការកាត់ទោសឲ្យជាប់ពន្ធនាគារ20ឆ្នាំម្នាក់ម្នាក់ពិបាកធ្វើគិតលោកជីវវិជាដែលបានត្រូវគេសម្រាប់នៅតូបលោកកសែត ក្នុងរដ្ឋាភិបាលនេះកាលពីខែមករាឆ្នាំ2004គាតកម្មលោកជីវវិជាកើតមានឡើងនៅពេលដែលរដ្ឋាភិបាលបង្ក្រាបលេីចរណាកម្មកកក្នុងប្រទេសកម្ពុជាហើយបានមនុស្សជាច្រើនបានមើលឃើញថាជាការប៉ុនប៉ងបំបិនមាត់លោកចម្ពោះការរិះគន់រដ្ឋាភិបាលញាក់សង្កេតការអន្តរជាតិជាច្រើនបានមើលឃើញការកាត់ទោសបូនសំឡាងនឹងសោកចំអឿន ថាគ្មានភាពត្រឹមត្រូវហើយបាននិយាយថាសារក្រមនេះជាការសម្ដែងខាងនយោបាយដោយគណៈបពាជីជនកម្ពុជាដែលបានជួយត្រាប្រព័ន្ធទឡការនោះពួក ಮಂತ್ರಿ ប៉ាគីស្ថាននិយាយថាចំនួនមនុស្សស្លាប់ពីការរមជួយផែនដីដល់ខាងមួយក្នុងតំបន់នេរដីនៃប្រទេសប៉ាគីស្ថានកាលពីថ្ងៃអង្គារបានសំឡាប់មនុស្សយ៉ាងហោចណាស់ក៏200នាក់ដែរបន្ទាប់ពីផ្ទះធ្វើពីពួករបព័ន្ធខ្នង នៅក្នុងស្រុកភ្នំអាវារ៉ានខេត្តបាលូជីស្តង់បានឌូររលំមន្ត្រីមូរថាម្នាក់បានធួរការប្រកាសនៅប្រកតិយ៍ពុទ្ធនេះលោកនាយកធម្មนุษย์ជាង300នាក់ទៀតបានរងរបួសកម្មកតជួយសង្គ្រោះកំពុងឈៀយយាមយកពួកគេទៅមន្ទីរពេទ្យ8ប៉ុន្តែការខិតខំប្រឹងប្រែងរបស់គេបានទៅវីររៀងដោយការបំភ្លេចបំផ្លាញយ៉ាងខ្លាំងមន្ត្រីនោះនាយកថាអ្នកនៅរៀនមានជីវិតនៅតំបន់នោះនៅជិតព្រំដែនជាមួយ បតីអេរងត្រូវការតោងស្នាក់នៅឆ្នាំពេទ្យនិងមហោបាហាយ៉ាងខ្លាំងបំផុតអធិការตรวจពីនិតអាវុធគីមីរបស់អង្គការសហបុជជាតិបានវិលត្រឡប់ទៅការណ៍ប្រតិសេរីវិញហើយដើម្បីស្វែងអង្កេតការប្រើប្រាស់អាវុធដែលគេហាមឃាត់នៅក្នុងប្រទេសដែលមានសង្គ្រាមស៊ីវិល២ឆ្នាំកន្លងនោះក្រុមនោះដឹកនាំដោយលោកអាខេសេស្ត្រមបានធ្វើដំណើរតាមយន្តហោះទៅកម្ពុជាលីបងហើយធ្វើដំណើរ តាមរត់យន្តជាបន្តទៀតទៅកាន់រដ្ឋធានីដាម៉ាស់នៃប្រទេសសេរីពួកគេបានទៅដល់ប្រទេសសេរីជាលើកដំបូងកាលពីខែមុនដើម្បីសើបអង្កេតការវាយប្រហារ3រួមមានការវាយប្រហារ1កាលពីខែមីនានៅខាងក្រៅទីក្រុងអាលីប៉ូដែលរដ្ឋាភិបាលសេរីនិងពួកឧទ្ទាមបានស្ដីបន្ទោសគ្នាទៅវិញទៅមកពីការប្រើប្រាស់អាវុធគីមីនោះ ធនាគារពិភពលោកបានអនុម័តប្រាក់កម្ចីដើម្បីជួយផ្តល់ថវិការង jangka ធមពុលក្នុងប្រទេសភូមាដែលនៅទីនោះប្រជាពលរដ្ឋជាង70%គ្មានភ្លើងអគ្គិសនីប្រើប្រាស់កាលពីថ្ងៃអង្គារមិញធនាគារពិភពលោកបានផ្តល់ប្រាក់140លានដុល្លារប្រាក់កម្ចីគ្មានការប្រាក់ដើម្បីជួយធ្វើឲ្យប្រសើរឡើងក្នុងរង jangka ដែលមានចំណាស់រាប់ទសវត្សរ៍ក្នុងរដ្ឋមូន phía ខាងកើតដោយចំនួនភ្លើងអគ្គិសនី ដោយចំនួនម៉ាស៊ីនភ្លើងប្រើដៅឧស្ម័នដចាស់ជរាធនធានគីយពិភពលោក ਸੰ ខឹមអាចផលិតអាកាសនី200%បន្ថែមទៀតដែលមានចំនួនពាក់កណ្ដាលនៃដំណើរការនៅក្នុងរដ្ឋដាច់សយ៉ាល់នៅនាយករដ្ឋមន្ត្រីឥណ្ឌានិយាយថាលោករំពឹងនឹងជួបជាមួយនាយករដ្ឋមន្ត្រីប៉ាគីស្ថាននៅខាងក្រៅមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅសប្តាហ៍នេះក្នុងបរិយាកាសញូយ៉ក កម្មវិធីផ្សាយរបស់ VOA សំឡេងសារព័ត៌មានអាមេរិកនៅវេលាយប់នេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរួមចាំស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំនៅពេលព្រឹកស្អែកពីម៉ោង5ដល់ម៉ោង5:30នាទីតាមរលកវិទ្យុ22 41 49និង190មេហ្ទ ត្រូវនឹងកម្រិត23640 5260និង1575 kWh ឬតាមប្រព័ន្ធ internet va-cambodia.com សូមលោកអ្នកនាងអរប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.